ស៊ីរ៉េសសុតជុលពីក្របជួយអាត់លេតិកូម៉ាឌ្រីតបន្ថែមកម្រិតពិន្ទុនៅឡាលីហ្គា ខ្សែប្រយុទ្ធលូវីសសុយអារ៉េរកគ្រាប់បាល់បានពីក្របឲ្យអាត់លេតិកូម៉ាឌ្រីតយកឈ្នះខាឌីស៤-0ពីនិងបានបន្ថែមកម្រិតពីកំពូលតារាងឡាលីហ្គាដល់10ពិន្ទុនិងដល់សល់មួយប្រកួតក្នុងដៃក្រោយទទួលជ័យជំនះក្នុងលីកប្រាំបីលើកជាប់ជាប់គ្នាអតីតកីឡាកររបស់បាសេឡូណារកគ្រាប់បាល់នៅមុខសម្រាប់ក្រុមបង្វឹកដោយលោកនីកូស៊ីមវ៉ាន់ដោយសុតហ្វ្រីគីកយ៉ាងល្អមុនពេលអាល់វ៉ារ៉ូនេក្រេដូរកបានមួយគ្រាប់តាមស
កូម៉ាទ្រីនបន្ទាប់មកលូវីសសេអារ៉េរកបានមួយគ្រាប់ទៀតដោយការសុតបាល់ពីនៃ11ម៉ែននេក្រេដូបានបង្កើតក្តីសង្ឃឹមឲ្យខាឌីជាថ្មីប៉ុន្តែពួកគេនៅតែខកចិត្តក្រោយពេលដែលកូគេរកបានគ្រាប់បាល់ទី4នៅគៀកចុងម៉ងឲ្យក្រុមកំពូលតារាងសម្រាប់ជ័យជំនះនេះជាកំណត់ត្រាឈ្នះ8ប្រកួតចប់គ្នានៅឡាលីហ្គាជាលើកដំបូងចាប់តាំងពីឆ្នាំ2014មកហើយពួកគេឈ្នះ15លើកក្នុងចំណោម16ប្រកួតចុងក្រោយនៅក្នុងលីងកីឡាករវ័យ22ឆ្នាំជាខ្សែការពារដ៏រឹងមាំបំផុតម្នាក់នៅអឺរ៉ុបរដូវកាលនេះហើយអាចនឹងត្រូវបានក្លឹបជាច្រើនចង់បានចូលក្រុមនៅពេលទីផ្សារដោះដូររដូវក្តៅខាងមុខ Manchester United ត្រៀម70លានអឺរ៉ូនាំយកខ្សែការពារបារាំងម្នាក់មកចាប់ដៃគូជាមួយ Maguire ក្លឹប Manchester City បានដេញថ្លៃកីឡាករជូលីខុនដេ55លានអឺរ៉ូកាលពីរដូវក្តៅកន្លងទៅប៉ុន្តែត្រូវបានក្លឹបសេវីឡាបដិសេធហើយការពីពេលថ្មីៗនេះមានការរាយការណ៍ថាគូប្រជែងរួមទីក្រុងរបស់ពួកគេគឺ Manchester United បានត្រៀម70លានអឺរ៉ូសម្រាប់ការផ្ទេរនៃខ្សែការពារវ័យក្មេងជនជាតិបារាំងរូបនេះ Conde បានបង្ហាញទម្រង់លេងលេចធ្លោក្រោយផ្លាស់មកកាន់ Sevilla ពីក្លឹបបារាំង Bordeaux នៅរដូវក្តៅឆ្នាំ2019តាមការចុះផ្សាយរបស់ The Mirror លោក Ole Gunnar Solskjaer មានការពេញចិត្តពេញថ្លើមលើ Conde ហើយបានកំណត់ជាកីឡាករអាទិភាពក្នុងការនាំចូលក្រុមនៅរដូវក្តៅខាងមុខថែមទៀតផងដើម្បីមកធ្វើជាដៃគូជាមួយ Harry Maguire នៅតំបន់ការពារកណ្ដាលលីវើពូលអាចខកចិត្តបាននាំយកកីឡាករកាន់ឆ្នាំមួយរូបនេះពីក្លឹប Arsenalអតីតកីឡាករក្រុមកំភ្លើងធំលោកផឺរីក្រូបានចេញសារព្រមានលីវើពូលពីការចង់ចោះកងត្រាផ្ទេរខ្សែកាហ្វីម៉ាស្តាហ្វីពីក្លឹបអាសេណលកីឡាករវ័យ28ឆ្នាំរូបនេះមានការផ្សារភ្ជាប់ក្នុងការផ្ទេរទៅកាន់ទឹកដីអិនហ្វីលមុនពេលទីផ្សារដោះដូរនៅខែមករានេះបាត់ទ្វារដោយក្រុមហុងក្រហមត្រូវការកីឡាករបន្ទាន់ដើម្បីមកបំពេញតំណែងខ្សែកាហ្វីកណ្ដាលហើយលោកក្រូដែលធ្លាប់លេងបាន159លើកឲ្យក្រុមកំភ្លើងធំបានអះអាងថាលីវើពូលនឹងខកចិត្តបើផ្ទេរម៉ាស្តាហ្វីចូលក្រុមគេលោក Gro បានថ្លែងប្រាប់ Talk Sport ថាខ្ញុំមិនជ្រើសយក Master Fee ទេព្រោះខ្ញុំធ្លាប់ឃើញគេលេងឲ្យ Arsenal គេតែងតែធ្វើឲ្យមានកំហុសគេបាត់បង់ការផ្ដោតអារម្មណ៍បើទោះបីជាធ្លាប់មានទំនាក់ទំនងជាបងប្អូនក៏ខ្ញុំមិនអាចគ្រប់គ្រងគេដែរប្រសិនបើអ្នកនាំកីឡាករណាម្នាក់ចូលក្រុមពួកគេគួរតែល្អជាងកីឡាករដែលអ្នកមានស្រាប់ហើយខ្ញុំគិតថាមិនមែន Master Fee ទេលៀងថា Virgil van Dijk នឹងវិលចូលទីលានលឿនជាងការរំពឹងទុក Virgil van Dijk បានរងរបួសដ៏ធ្ងន់ធ្ងរមួយកាលពីខែតុលាឆ្នាំ2020ក្នុងការប្រកួតទល់នឹង Everton ហើយមកទល់ពេលនេះគឺគេសម្រាប់ព្យាបាលរយៈពេល3ខែរួចមកហើយដំបូងឡើយមានការព្យាករណ៍ថាខ្សែការពាររបស់ហុងក្រហមទំនងជាអាចអវត្តមានចន្លោះពី6ខែទៅ12ខែពោលគឺអាចបញ្ចប់រដូវកាល2020-2021យ៉ាងណាមិញតាមការចុះផ្សាយនៅដំណឹងចុងក្រោយនេះបានឲ្យដឹងថារបួស ACL ដែលកីឡាករវ័យ29ឆ្នាំរូបនេះបានជួបប្រទះកំពុងទទួលបានភាពធូរស្បើយច្រើនហើយនឹងសប្តាហ៍គេកំពុងខិតជិតទាញចូលខ្លួនឯងត្រឡប់មកកាន់សភាពដើមវិញហើយក៏ទំនងជានឹងអាចវិលចូលទីលានលឿនជាងការរំពឹងទុកផងដែរតាមរបាយការណ៍ពី The Daily Star បានចុះផ្សាយថា Virgil van Dijk អាចនឹងត្រូវការពេលទៅ3ខែទៀតប៉ុណ្ណោះពោលគឺនឹងត្រូវវិលត្រឡប់មកវិញនៅខែមេសាឆ្នាំ2021នេះសប្តាហ៍គេកំពុងវឹកហាត់និងលុតដំខ្លួនឲ្យត្រឡប់មករកភាពដើមវិញនៅឯទីក្រុងឌូបៃឯណោះសរុបមកវាអាចរាប់ថាជាដំណឹងល្អមួយសម្រាប់លីវើពូលព្រោះសប្តាហ៍ក្រុមក៏កំពុងជួបបញ្ហានៅតំបន់កាពីហើយឱកាសប្រជែងពានព្រីមលីកក៏កាន់តែថយចុះក្រោយមិនសូវទទួលបានលទ្ធផលល្អនៅប្រមាណប្រកួតចុងក្រោយនេះជាធម្មតារដូវកាលនៅបញ្ចប់នៅពាក់កណ្ដាលខែឧសភាបែបនេះអាចថាសល់រយៈពេលជាង1ខែសម្រាប់ Virgil van Dijk ក្នុងការត្រឡប់មកជួយឈុតថងរបស់លោកជើកាន់ក្លំអូឡេហ្គុនណាបញ្ជាក់ច្បាស់មុនបិទទីផ្សារដោះដូរមួយថ្ងៃថា Manchester United មិនផ្ទេរកីឡាកររូបនេះចេញទេ
Tiếp sát đó đồ ra đời rừng nghiệp năm 2021 nâng trước bật phía nơi thằng ngày chăn. Hồi chứ lòng cắt bằng màn sạp đà mộc ní, dương có khơi miên cáp tê tranh chô cả là có chùm nốt mẩy chứ chân rút phóng đài. Đại lại xâm rạp Manchester United đã liên liên rịa bê trong khỏi thẻ. Ai nâng lụi chênh nơi Brandon William, trực bàn lụi của lê cơ nào sao sạc xa chênh mốc bằng chọc bằng tên sòng xài, môn phê tiếp sát đó đồ trực bận, thạc xe cà phê đồ bọc luôn nâng mắn tàu nà nụ tì. Tại bà chế bọn, William cũng bông chọn rôl cho mỗi ở lệch nâng lục sổ. Tại xâm rạp càng dự khởi nó bỏ nẹ chất cả sân chiến nào về này dạy thà. Brandon William kê nâng mặt to nơi cho mùa dường. Đòi kê lên ở chốt ôi mà phải bày, bên bà Liverpool, hỏi kê prăng phải nạ. Đòi dường có một miên kê lá con à tiệt, đem miên ở rộng thang năng trời tự đại. Lúc xung quanh hồn thà, Brandon William kê lọ nơi rịa bê chọn cỏi, nâng phần màn khai cân lọng mọc nỉ kê prăng phải chẳng. Đòi kê có bàn tìm khuôn rủi rọt đại, ôi miên ọc cá bằng hành khuôn nơi lơ tì liên mặt đỏ tiền nỉ. Đồng năng lọ xâm rạp bằng đá khlếp được trong ban Hà Lên, đồng lại được bỏ kế nâng thức lệ mong nơi bằng nẻ nơi ra đời cất đai khẳng mộng. Xe Prayut về Khmer Erling Hà Lên miên bằng đá khlếp nơi ở rộp chỉ trang trọng bàn, hỏi tam cho cha tăng phí ra đời cất đai chân năm tư mục mà lệ. Khlếp tiếng ọ ban bà chạy, cởi bùa xí đợt mang cầm nọ đồng lại khuôn ôi Hà Lên của bộ chí rồi, đại mần ai tốt tốt dục bàn. Giang nàm anh tam ra bài ca phí ok đi dê rô ban chọc xài thả. Borussia Dortmund tâm nông chiến nâng bọn tiêu đồng lại đồng bọn Hà Lẹn nơi tiếp sát đó đô rơ đơ các đá khẩm mộng. Paul cứ bình cho mọc trăm học sắp ra mùi liên phong bẩn nọ. Đồng lại ní ai rọp tha xóm rộm, Prusopol phép công tra đồng bọn kê trời phót cầm nọt nơi chân năm phí bọn phái buôn ảnh nọ. Tạm bật tờ Dortmund mà trong lũi dư vụ chân chân năng bọn luôn chảnh tệ. Tại đời xa bánh hạ phần hạ rãnh vật thổ đã khlep chú bật tế nông cầm lông sản phép chứng mưu Covid đó bẩn buôn. Tờ bọn kh Miền club thom chỉ trả đã ai đang chơi rôm khung cao cho trả nị đội miền Real Madrid, Manchester City, Chelsea, nâng Manchester United chiến đầm. Cú bình chia thà đã đợi cả pi pon ở phải mũi Hà Lan kê bằng hành khung ở club Dortmund ban mà phải bật cuộc ở đội ban mà phải mũi cọp nâng AC buồn lực. Hai cầu cùng pung chơi chỉ top scorer lấy riêng tỷ bảy nợ bóng Delica phòng đại.